អញ្ចឹងខ្ញុំគោរពទៅញាតិញោមពុទ្ធបរិស័ទទាំងអស់ទាំងញាតិមើលជិតឆ្ងាយទាំងអស់ជួបចូលក្នុងមហារោងទាំងអស់គ្នាមកយើងនៅរៀបចំនមស្ការនៅគុណព្រះរតនត្រ័យទាំងអស់គ្នាបាទអរគុណយើងទៅប្រាក់តូនដៅគាត់សម្មាសម្ពុទ្ធទាំងអស់នោះយើងនឹងនមស្ការនៅគុណព្រះរតនត្រ័យបាទសូមគោរពព្រះអតីតមកសូមគុណសូមណាបពុទ្ធទេវតារុក្ខទេវតាភូមិសាភូមិសុសានអាចារ្យស្រុក